នឹងមានអ្វី surprise ទៅដល់បងបង រដងបងបងអញ្ជើញមកមានតាមួយពណ៌ឯងមានន័យថាឡានមួយពណ៌មួយឡានមួយពណ៌មួយតែលើកនេះមានអ្វី surprise បងបងឡានមួយតែពីរពណ៌ឬក៏ហៅមួយទៀតថា two tone ណាបងបងនេះកូនកាត់អញ្ចឹងអានេះជាប្រភេទរថយន្ត Denza D9 ប្រភេទ full option អគ្គិសនីសុទ្ធសាកថ្មមកពេញបាន600គីឡូបង មាននៅ showroom Denza Official ហើយបងបងអញ្ចឹង Denza Official គឺនៅតាមបណ្ដោយផ្លូវ217កែងជាមួយ stop អាងទឹកអូឡ িম্প ិកទល់មុខផ្សារ City Mall គ្រាន់តែខាងក្នុងដូចតែគ្នាឯងបងបងប៉ុន្តែអ្វីដែលខុសគឺខាងក្រៅអញ្ចឹងអានេះកូនកាត់ហ្មងសខ្មៅគឺក៏ហៅមួយទៀតតា two tone ហើយបងបងចង់អញ្ជើញមកផ្ទាល់ព្រោះធម្មតាយើងមើលតាមវីដេអូអត់ដូចយើងឃើញផ្ទាល់ទេអញ្ចឹងនៅខាងក្រៅស្អាតមែនតែនបងបងអញ្ចឹងបងបងអាចអញ្ជើញមកបាន មើលពីខាងមុខជ្រុងចំហៀងមិនតិចហ៎បងបងអូយអំណាចប្លែកមួយយ៉ាងបងបងតែមកដល់ក្តៅក្តៅតែម្ដងដែលស្រឡាញ់ម៉ូតបែបនេះបងបងអាចអញ្ជើញមកឆាប់ឆាប់បងបងព្រោះអានេះមានតែមួយគ្រាប់ឯនេះឥឡូវហ្នឹងឯងអារម្មណ៍ថាប្លែកសំបីតែអ្នកលក់ក៏គិតថាប្លែកដែរបងបងឃើញអត់ ស្អាតមែនតែនអត់ឲ្យបងបងឃើញតាំងខាងមុខឆ្វេងស្ដាំហើយចំហៀង គឺក៏ផ្នែកខាងក្រោយបន្ថែមខ្ជូតដែរបងបងចាអញ្ចឹងសម្រាប់ព័ត៌មានលម្អិតបងបងអាចអញ្ជើញមកបានខាងក្នុងវិញគឺតែមួយឯងអញ្ចឹងណាបងបងអញ្ចឹងខាងក្នុងដូចគ្នាទាំងអស់គ្រប់ model ឡានរបស់ Denza D9 តែម្ដងណាបងបងចាបងបងចង់បានសុទ្ធក៏បាន ចង់បានប្រភេទលាយក៏បានដែរអរគុណច្រើន។